ចូល ចូលក្នុងបរិវេណសាលារៀន ម្នេះគិតគ្រូតិចហ្នឹងហើយគេអានអត់ត្រូវយកចិត្តទុកដាក់ទេមកលាកដៃម្នេះគេអានយើងយកចិត្តទុកដាក់ស្ដាប់បានយើងវាចេះយល់ទេហើយច្រឡោះឲ្យស្អាតឆាប់បើថាមិនចេះច្រឡោះទេឲ្យស្រីស្រីមកច្រឡោះឲ្យលើឲ្យទៅនុយក្នុងខោដាក់ក្នុងខោស្អាតថ្ងៃក្រោយមិត្តភក្តិអានយកចិត្តទុកដាក់លឺអត់ បាទ ហើយធំឡើងចង់ធ្វើអីការងារណា បង អត់ដឹងទេដាក់គោដៅខ្លួនឯងហើយខឹងគ្រូអត់គ្រូស្ដីឲ្យ អត់ ដល់គ្រូវាយមិញតិចមិញខឹងអត់ អត់ ខំរៀនលឺហ៎ បាទ អឺយើងគិតមើលពីយើងមិនតាន់ចេះអក្សរឥឡូវយើងចេះអានបេបើប្រកបបានហើយសួរថាគ្រូណាទទួលកូនចូលរៀនអត់ទេមានតែគ្រូធីទេបក់ដៃហៅកូនចូលរៀនកូនមិនមែនជាកូនសិស្សគ្រូធីទេពីអ្នកបងប្អូនឈរមើលគ្រូរៀននៅនេះរៀនតាមបង្អួចគ្រូអាណិតចុះចាំអានអត់អើចាំបានណាគ្រូអាណិតហ្នឹងបានគ្រូហៅឲ្យចូលរៀនហ្នឹងឲ្យលុយចាយឲ្យនំឲ្យកបោបឲ្យកភៅបាក់បានទេហើយឈប់បិណ្ឌបាតលោកអាឈប់ដើរបិណ្ឌបាតនៅ អត់បានទៅទីរងលួមើលកូន អអត់បានតាដើរបិណ្ឌបាតទៀតទេណែគ្រូឲ្យ2000ហើយថ្ងៃក្រោយណាស្ដាប់គ្រូលឺហ៎អឺមានគ្រូណាគេហៅកូនចូលរៀនក្រៅពីគ្រូធីអាណិតណាបានបកដៃឲ្យកូនចូលរៀនអត់ចង់រៀនអត់អូនថាចង់រៀនពីមិនចង់ចេះកខឥឡូវមកចេះអានហើយប្រកបបានទៅមុខគេហើយអញ្ចឹងកុំណែយកលុយចុះ អរគុណ អើអរគុណកុំបដាយបដោយខ្លួនវិញមិញគ្រូឲ្យលុយនៅ